ចុះបងអានេះអីគេដែរបងមើលទៅរៀងកាចមែន អានេះកាមេរ៉ាដើរចូលទៅមុខតិចមកទៅចូលទៅ នេះអត់ថានិភ័យណា អេអត់អីចូលសិនចាំឲ្យតិចទៀតចាំបងទៅអេចាប់វាគៀកតិចមើលចាំមើលប្លង់វាគៀកតិចមើលឆ្ងល់ហេតុអីបានជាវានៅចឹកអាលោះចឹកអាលោះហ្នឹងវាអត់ព្រមទៅណា មកវាអីបងវាចង់ចូលយើង អានេះវាកាងមេវា អូ វាកាងប្រពន្ធវា កាចយ៉ាងហ្នឹង បើទៅគៀកតិចគឺវាហក់មកវាយកាមេរ៉ាហ្មង អីយ៉ា អឺយល់រួមទៅបុគ្គលិកដែលគាត់ដើរដាក់ចំណៃទៅម្ដងម្ដងគឺវាវាយហ្មងដាក់ចំណៃវាវាវាយកពួនជើងក្រោយទុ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 វាកាងប្រពន្ធវា អូយ៉ាងហ្នឹងស្រឡាញ់គ្នាយ៉ាងហ្នឹង ស្រឡាញ់អានេះអឺប្រវត្តិវាឈ្មោះនៅកាស៊ីណូ999និង67 999និង67ណា OK អានេះឈ្នះនៅកាស៊ីណូហើយបច្ចុប្បន្នយើងយកមកក្រោះឈាមជាមួយនឹងមេ VIP របស់យើងតែឆ្ងល់ហេតុអីបានជាគេហៅមេនឹង VIP មកពីអីបង មេ VIP ធម្មតា VIP គេចង់បញ្ជាក់ថាពិសេសហ្នឹង ហ្នឹងហើយពិសេស ពិសេសខ្លាំងហ្នឹង តែចង់ដឹងថាចំណុចពិសេសហ្នឹងវាមិនដែរចំណុចពិសេស ចំណុចពិសេសមានន័យថាពូជហ្នឹងគេហ៊ានហៅវាថាពូជពិសេសដោយសារតែគេតាមដានមើលពូជពងនឹងខ្សែស្រឡាយរបស់កូនកូនរបស់វាគុណភាពកូនកូនរបស់វា OK មានន័យថាកូនវា10គ្រាប់ឈ្មោល ហ្នឹងហើយ គេយកទៅជុលទាំង10គ្រាប់យល់អត់ បាទ កូនវាឈ្នះ9គ្រាប់ហើយ អីយ៉ា កូនមីមេហ្នឹងណា អញ្ចឹងមិនអញ្ចឹង ដាក់ជាមួយបាណាក៏ដោយកូនវានៅតែភាគរយជុលឈ្នះច្រើនអញ្ចឹងមេហ្នឹងបើនៅវៀតណាមមេប្រភេទដែលឲ្យកូនមកឈ្នះច្រើនចេះវៀតណាមអត់ងាយលក់ឲ្យយើងបងប្អូនថាគេអត់ងាយចែកមេត្រង់ឲ្យតាមពិតវៀតណាមឲ្យតែលុយដល់ចែកដែរ នេះយ៉ាតែយើងរៀងចំណាយរៀងច្រើនដែរ ប៉ុន្តែតចាយច្រើនពួកគេប្រកាសរហូតពូជបកែរបស់គេគេប្រកាសដែរណា ហ្នឹងហើយ បាទអញ្ចឹងអឺគាត់ថាទី1គេអត់ងាយចែកហ្នឹងអ្នកខ្លះក៏ថាទៅសុំចែកវៀតណាមវៀតណាមអត់លក់ឲ្យពូជពិសេសរបស់គេហ្នឹង បាទ លុយអត់ទាន់ដល់ អីយ៉ា មិនអញ្ចឹងហ៎ ធម្មតាយើងកសិដ្ឋានយើងរៀងចាយដែរអញ្ចឹងចង់បានបានគុណគុណមន់ដែលមានគុណភាពជាង បាទ គ្នាយើងដែរណា បើយើងឲ្យលុយដល់បានហើយបានពូជមកហើយ ហ្នឹង អញ្ចឹងពូជមេអស់នេះខ្ញុំបញ្ជាក់ណាពូជមេអស់នេះកូនកូនរបស់វា10គ្រាប់ចាញ់តែ2គ្រាប់អីទេ ចំវាសែន លុយន័យថាវា80% 70%អញ្ចឹងយើងទទួលយកបានហើយ ហ្នឹងហើយ បើខ្លះទៅកូនមក10ចាញ់7ចាញ់8អាហ្នឹងចប់ហើយកុំប្រកាត់អីអាហ្នឹងយើងអាវកទៅបាច់ទុកទេ OK ឃើញវាអត់ទៅណាវារត់តែមកហើយណាហើយយើងទៅគៀកបន្តិចដឹងតែច្រាបាទដឹងតែច្រានេះកាច ហើយយកបាទអូអានេះមានណាដែរបង ដឹងសបល់គេហៅសបល់អីអត់ ស្គាល់គេថា អានេះគេហៅជុយអាចក្បី អូ ជុយ ជួយអាចច្បាយទៀត ជុយរលលេះ ចេះរលុយ ជុយរកលេះ ចេះរកលុយ ចេះរកលុយ មែនតើសំបីតែឈ្មោះក៏កលាពិសេសដែរណា ហ្នឹងហើយចឹងអាជុយមកគ្រាប់នេះអឺបងប្អូនត្រៀមត្រៀមលេងកូនចៅវាកូនវាបានច្រើនដែរណាកូនវាបាន7 8ខាំ6 7ខាំ ចានេះអាចអាចចេញថ្ងៃណាដែរបងមើលទៅកូនកូនវា កូនកូនវាមើលឥឡូវកូនកូនវាអាយុដូចជាមួយខែជាងឯងកូនកូនវាណា ហ្នឹងហើយ អាយុមួយខែជាងពួកនេះប្រហែលជាលបាក់2026 OK 2021ឬក៏ខែខែ10អីហ្នឹងបានលេងឯង អីយ៉ា ខែ10ខែអីហ្នឹងគឺបានបានចង់និយាយវាចាប់ដើមឲ្យរូបឲ្យរូបកូនណាកូនខ្លះអាចចាប់ឡើងបានដែរ ចាំចាំគាត់អត់ដឹងតែអែម អឺយើងឃើញអាឆ្ងល់ហេតុអីមេដាក់វាឯងកម្ៅកម្ៅ អីបង ដោយសារយើងចង់បានកូនចេញមកស្រួលទៅវិញចឹង OK អញ្ចឹងបើសិនជាឈុតនេះយើងដាក់ទៅកូនចេញមកជួយកម្ៅចឹងដែរអាចនឹងមានជួយខ្លះសក់កពណ៌ក្រហមដូចវាមេវាមេសក់ក្រហម ហ្នឹង អញ្ចឹងវាមានកម្ៅអាចកម្ៅក្រហមហ្នឹងទៅឬក៏ខ្លះទៅចេញមកមានជួយដល់គោដែរ ហ្នឹង អាហ្នឹងការបង្កាត់ហ្នឹងគឺយើងមើលទៅលើសំណុំសណរបស់វាដែរណាមេបង្កែដែរប៉ុន្តែយើងត្រូវពណ៌ឲ្យស៊ីគ្នាទៅកូនចេញមកឈុតហ្នឹងវាចលាចលាគ្នាអញ្ចឹងទៅហ្នឹងស្រួលឆ្នាំហើយអឺទាំងអស់នេះមាននៅកសិដ្ឋានសម្ដេចបាក់សីបង្កាត់ព្រៃសរនិងកសិដ្ឋានសេដ្ឋីដូង